ចាអញ្ចឹងកាលពីពិសោធន៍មុនយើងបានពិសោធន៍រួចហើយខ្ញុំស្ដីអំពីការរំញយឆ្លើយតបទៅនឹងកាយវិញ្ញាណចាចាអញ្ចឹងអ្នកគ្រូបានយល់ហើយពីការឆ្លើយតបរបស់រំញយហ្នឹងចាយល់ចាអញ្ចឹងអ្នកគ្រូអាចបង្ហាញបានទេថាក្រៅពីការប៉ះទង្គិចតាមរយៈកាយវិញ្ញាណហ្នឹងយើងនៅមានសេរីរៀងវិញ្ញាណណាខ្លះទៀតដែលអាចទទួលរំញយបានក្រៅពីការប៉ះទៅលើកាយវិញ្ញាណមានសេរីរៀងផ្សេងទៀតដែលយើងទទួលរំញយបានដូចជាចក្ខុវិញ្ញាណចាចក្ខុធានវិញ្ញាណចាធានវិញ្ញាណជីវហាវិញ្ញាណចាជីវហាវិញ្ញាណជាមួយនឹងសោតវិញ្ញាណចាសោតវិញ្ញាណចាចាអញ្ចឹងដូច្នេះថ្ងៃនេះយើងនឹងធ្វើការពិសោធន៍មួយទៀតដើម្បីប្រៀបធៀបចាពីរយៈពេលតបរំញយរវាងចក្ខុវិញ្ញាណហើយនឹងកាយវិញ្ញាណចាចាតែការពិសោធន៍នេះគឺយើងមានសម្ភារៈចាដូចជាចាបតតនេះគឺចាប្រវែង50សង់ទីម៉ែត្រចាយើងមានចាទូរស័ព្ទចាសម្រាប់កំណត់ពេលចាប៉ុន្តែប្រសិនបើយើងមាននាឡិកាសម្រាប់កំណត់ពេលយើងអាចប្រើប្រាស់នាឡិកានោះបានចាយើងមានចាសញ្ញាកិច្ចការចាយើងមានប៊ិចគឺសម្រាប់កត់ត្រាចាហើយនឹងហ្វឺតគឺសម្រាប់គូសនៅលើដៃចាអញ្ចឹងចាហើយនឹងមានលោកគ្រូចាម្នាក់ទៀតគឺសម្រាប់ជួយកត់ត្រានៅចម្លើយរបស់អ្នកគ្រូចាអញ្ចឹងខ្ញុំសូមបង្ហាញពីដំណើរការពិសោធន៍ចាអញ្ចឹងពិសោធន៍យើងមាន2ចានៅក្នុងការពិសោធន៍របស់យើងគឺទី1គឺយើងតាក់ទងទៅនឹងចក្ខុវិញ្ញាណចាគឺចាខ្ញុំកាន់បន្ទាត់នេះចាហើយអ្នកគ្រូដាក់ដៃចាហើយយើងចាខ្ញុំនឹងដាក់បន្ទាត់ចានៅចន្លោះដៃរបស់អ្នកគ្រូចារបៀបនេះចាហើយអ្នកគ្រូសម្លឹងមើលចាហើយពេលណាមួយនោះខ្ញុំនឹងទម្លាក់បន្ទាត់ហើយអ្នកគ្រូចាំព្យាយាមចាប់យកចាបន្ទាត់នោះចាហើយនឹងមួយទៀតគឺអ្នកគ្រូអត់ចាអត់មើលទេប៉ុន្តែខ្ញុំយកបន្ទាត់នេះមកដាក់ប៉ះនឹងចាមេដៃរបស់អ្នកគ្រូចាហើយអ្នកគ្រូចាំព្យាយាមចាប់ដូចគ្នាចាចាអញ្ចឹងអ្នកគ្រូយល់ពីដំណើរការនេះហើយចាយល់ហើយចាអញ្ចឹងយើងនឹងចាប់ផ្ដើមអនុវត្តចាអ្នកគ្រូមានឆ្ងល់ទេថាហេតុអីបានខ្ញុំចាគូហ្វឺតនៅលើដៃអ្នកគ្រូចាខ្ញុំឆ្ងល់ដែរហេតុអីបានជាគូអញ្ចឹងចាអញ្ចឹងខ្ញុំគូហ្វឺតនៅលើដៃអ្នកគ្រូនេះគឺដើម្បីចាស្រួលកំណត់នៅចម្ងាយនៅលើបន្ទាត់នេះចាពេលដែលអ្នកគ្រូចាប់បានចំចំណុចណាចាយើងមើលតែពីចំណុចហ្នឹងមកលើបន្ទាត់ចាអញ្ចឹងងាយស្រួលក្នុងការកំណត់ចម្ងាយចាខ្ញុំយល់ហើយចាចាចាអញ្ចឹងសូមអ្នកគ្រូដាក់ដៃមកចាអញ្ចឹងចំពោះការមើលគឺអ្នកគ្រូធ្វើ4ដងចាចាចាអញ្ចឹងអ្នកគ្រូចាំត្រៀមចាចាអញ្ចឹងលោកគ្រូចាំជួយកត់ត្រាផងចាចម្ងាយគឺ22សង់ទីម៉ែត្រចាអញ្ចឹងម្ដងទៀតចា15សង់ទីម៉ែត្រចាំម្ដងទៀតចា17សង់ទីម៉ែត្រ
ាង20សង់ទីម៉ែត្រចាអញ្ចឹងមួយទៀតគឺអ្នកគ្រូអត់មើលទេចាអ្នកគ្រូអាចងាកមុខចេញចាចាសូមដាក់ដៃឲ្យត្រង់បន្តិចចាប៉ុន្តែមិនបាច់ភ័យទេពួកខ្ញុំដាក់ឲ្យប៉ះទេចា32សង់ទីម៉ែត្រចាប្រហែលជា60សង់ទីម៉ែត្រទៅមើលទៅព្រោះបន្ទាត់មានតែ50អ្នកគ្រូចាប់អត់បានចាអញ្ចឹងចាលើកទី3ចា32សង់ទីម៉ែត្រចានៅសល់តែម្ដងនឹងទៀតទេចាខ្ញុំមិនទាន់បានទម្លាក់ទេចាអញ្ចឹងប្រហែលជាចា55ចាអញ្ចឹងយើងបានលទ្ធផលមកហើយចានេះគឺជាលទ្ធផលក្នុងការពិសោធន៍របស់អ្នកគ្រូចានេះគឺប្រតិកម្មតបដោយចាភ្នែករបស់អ្នកគ្រូគឺចារយៈពេលចាគិតជាមធ្យមទៅគឺ 0.41 វិនាទីចាហើយចំពោះចម្ងាយវិញគឺគិតជាមធ្យមគឺ 18.50 សង់ទីម៉ែត្រចាហើយចំពោះប្រតិកម្មតបទៅនឹងបំណះទង្គិចវិញគឺរយៈពេលចាគិតជាមធ្យមគឺ 0.87 វិនាទីចាហើយនឹងចម្ងាយគឺ 44.75 សង់ទីម៉ែត្រច្រើនជាងហ្នឹងចាចាអញ្ចឹងចាប់ផ្អែកទៅលើលទ្ធផលចាអ្នកគ្រូគិតយ៉ាងម៉េចដែរចំពោះចាលទ្ធផលនេះតាមរយៈការពិសោធន៍យើងឃើញថាការកំណត់នំញោចគឺវាមានវាគឺវាភ្នោចលើចក្ខុហ្នឹងលឿនជាងកាយវិញ្ញាណចាចាអញ្ចឹងចាទៅតាមលទ្ធផលគឺតកតងទៅនឹងចក្ខុវិញ្ញាណគឺវាភ្នោចបានលឿនជាងសម្រាប់ទង្គិចចាតកាយវិញ្ញាណចាចាចាអញ្ចឹងចាឥឡូវយើងបានប្រៀបធៀបនៅចាសរីរាង្គវិញ្ញាណចំនួន2ហើយចាអញ្ចឹងចាសូមអ្នកទាំងអស់គ្នាព្យាយាមអនុវត្តទៅលើសរីរាង្គវិញ្ញាណផ្សេងទៀតចាដោយខ្លួនឯង